ទាំងយើងបាច់ប្រើដែកកេះឥឡូវខ្ញុំបោះចោលដែកកេះមួយចុះនេះយើងប្រើចេះវិញនេះមានដែកកេះអានេះស្រាប់ប្រើភ្លើងប្រើសាកនេះដូចសាកវានេះជំនួយខ្ញុំប្រាប់ប្រាប់ឲ្យបងប្អូននេះយើងធ្វើតែចេះមកនេះចេញភ្លើងមក auto ជំនួយខ្ញុំឆេះអូនេះសម្រាប់បងប្អូនជួបបរិយលយហ្មងអញ្ចឹងអានេះវែងវែងប្រភេទ SA ហ្នឹងដឹងហើយបងប្អូនដឹងហើយឥឡូវខ្ញុំសាកមើលមើលនេះយើងបិទវិញភ្លឹបមកអានេះយើងខិតពីកដាលវិញយើងដាក់ចេះមកនេះបងប្អូនឃើញសឹបមកហេអត់បាច់ប្រើដែកកេះទេអញ្ចឹងដែកកេះខ្ញុំបោះចោលហើយអានេះអស់ភ្លើងស្រាប់ហើយសាកម្ដងប្រើបានយូរបងប្អូនបាទឥឡូវថ្ងៃនេះយើងមានកញ្ចប់វិរ័យពិសេសមែនទែនសម្រាប់បងប្អូនដែលជក់បរិយមិនត្រឹមតែមានកញ្ចប់យើងដាក់ទេថែមទាំងយើងមិនបាច់ប្រើដែកកេះឥឡូវខ្ញុំបោះចោលដែកកេះមួយចុះនេះយើងប្រើចេះវិញនេះមានដែកកេះអានេះស្រាប់ប្រើភ្លើងប្រើសាកនេះដូចសាកវានេះជំនួយខ្ញុំប្រាប់ប្រាប់ឲ្យបងប្អូននេះយើងធ្វើតែចេះមកនេះចេញភ្លើងមក auto ជំនួយខ្ញុំឆេះអូអានេះសម្រាប់បងប្អូនជក់បរិយលយហ្មងហើយនេះសុទ្ធតែ brand LV អីណាហើយមើលម៉ូតមកអេមនេះសំខាន់ដាក់កញ្ចប់បរិយបានមកអេពួកហ្នឹងពូកញ្ចប់អូរីហើយពពុះ SA ក៏យើងមានដែរនេះអានេះយើងដាក់ចេះមកនេះឃើញនេះ5 5 5 5 3ដើមនេះយើងដាក់ចេះមកនេះអូខេយើងបង្ហាញពីកញ្ចប់ SA ឥឡូវយើងទុកប្រៃសិននេះប្រភេទ SA នេះអូខេនេះខ្ញុំហែកហើយអញ្ចឹងអានេះវែងប្រភេទវែងប្រភេទ SA ហ្នឹងដឹងហើយបងប្អូនដឹងហើយឥឡូវខ្ញុំសាកមើលមើលនេះយើងបិទវិញភ្លឹបមកអានេះយើងខិតពីកដាលវិញយើងដាក់ចេះមកនេះបងប្អូនឃើញសឹបមកហេអត់បាច់ប្រើដែកកេះទេអញ្ចឹងដែកកេះខ្ញុំបោះចោលហើយអានេះអស់ភ្លើងស្រាប់ហើយភាសាម្ដងប្រើបានយូរបងប្អូនអញ្ចឹងកញ្ចប់ SA ក៏មានកញ្ចប់ Ori ក៏មានដែរអញ្ចឹងបងប្អូនអាចរើសបាននេះមួយសេតអញ្ចឹងអស់បារម្ភបងបងអ្នកដែលគាត់ជក់បារីហើយចាំបាច់អីឲ្យយើងទុកក្នុងប៉ាវអីវាកន្ទក់កញ្ចប់បារីអីឬក៏ពិបាកយកដែកកេះខិតទៅណាខ្ចីដែកកេះគេអស់បារម្ភបងប្អូនតែញមួយទៅតម្លៃធូរថ្លៃទេហើយវាថ្លៃធ្នូទៀតដាក់មកយើងដាក់មកកាន់មកកញ្ចប់មកគេឃើញចុះស្អីគេហ្នឹងហ្នឹងលយណាខ្ញុំអត់សូវចេះជក់ទេតែគាត់ថាខ្ញុំមើលទៅវាតំណងអញ្ចឹងខ្ញុំក៏ទិញមួយសម្រាប់សាកឲ្យបងបងគាត់ប្រើគាត់ថាលយមែនទែនអត់ដែលប្រើពីមុនមកអត់ដែលឃើញពីមុនមកតែឥឡូវគាត់បានជាក់ស្ដែងបងប្អូននេះឃើញ LV មកអេមហើយនេះ SC មកលយបងប្អូនធ្វើការអាចទៅទៅមកយើងមានក្នុងស្តុកអត់ច្រើនទេភាសាអីបុកកាកហ្មងច្រើនណាអរគុណច្រើនបងប្អូន។